តើទ្រូងផ្លូវឯកទិសអូគេសួរថានៅលើទ្រូងផ្លូវឯកទិសតើអ្នកបើកបរអាចធ្វើការបត់ត្រឡប់ក្រោយយានរបស់ខ្លួនបានឬទេមិនត្រូវបត់បានលើឯកទិសបាទហាមបត់ត្រឡប់ក្រោយបាទនេះមកបាទ គំនូសសញ្ញាភ្លោះជាប់សម្រាប់បែងចែកទ្រូងផ្លូវជាពីរទិសចរាចរណ៍ផ្ទុយគ្នាតើអ្នកបើកបរអាចឆ្លងកាត់ឬជាន់ពីលើបានឬទេហាមជាន់ឬបើកឆ្លងកាត់មកអីយ៉ានៅពេលកំពុងបើកយានជំនិះតើអ្នកបើកបរយានយន្តអាចប្រើទូរស័ព្ទបានទេមិនអាចប្រើបានទេបាទម្លើយខមិនយើងមិនអាចប្រើបានទេអាចប្រើបានប្រសិនជាមាននេះបាទចម្លើយក នៅចិត្តក្បាលទេគឺខ្ញុំមិនអាចកំងនៅចិត្តក្បាលខ្ញុំមកកំងនៅចិត្តផ្ទះហ្នឹងចៃ នៅពេលស្មើជើងឆ្លងកាត់កន្លែងដែលមានគំនូសស្មើជើងឆ្លងកាត់គ្មានភ្លើងសញ្ញាចរាចរណ៍ឬភ្នាក់ងារចរាចរណ៍នៅទីនោះតើអ្នកបើកបរត្រូវធ្វើម្ដេចបាទបន្ថយល្បឿនឬឈប់ចម្លើយក